បាទសូមគោរពស្វាគមន៍បាទពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកកាន់ Channel Pedalin បាទអញ្ចឹងថ្ងៃនេះខ្ញុំមានរូបមន្តបាទភេសជ្ជៈបាទពើកម្លាំងសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់ខ្សោយឬក៏បាទអសមត្ថភាពផ្លូវភេទរួមភេទមិនបានជួយជាមួយនឹងដៃគូបាទអញ្ចឹងអស់ក្តីបារម្ភជាមួយនឹងភេសជ្ជៈមួយមុខនេះបាទអញ្ចឹងបាទសម្រាប់ពុកម៉ែបងប្អូនបាទខ្សោយហ្នឹងបាទកុំធ្វើពិសាទាំងអស់គ្នាអញ្ចឹងសម្រាប់រូបមន្តវាបាទគឺអត់មានអីច្រើនទេគឺបាទថ្ងៃនេះទី1គឺយើងត្រូវមានដូងមួយផ្លែបាទដូងគឺយើងខ្លះសេជាក់មកបាទឆ្ងាញ់ហើយទី2គឺពេញប៉ោះបាទទី3ពងមាន់បាទអញ្ចឹងសម្រាប់រូបមន្តបាទធ្វើឲ្យបាទកម្លាំងរបស់យើងបាទកើនឡើង 100% បាទបើកម្លាំងបាទសម្រាប់ផ្លូវភេទអញ្ចឹងយើងបាទទៅទស្សនាបាទពីរបៀបធ្វើរូបមន្តនេះទាំងអស់គ្នាបាទអញ្ចឹងឥឡូវគឺយើងគូសពងមាន់ដាក់មកបាទពងមាន់ខ្ញុំដាក់មួយបាទសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាបាទខ្ញុំសូមឲ្យដាក់2គ្រាប់ទៅបាទយើងកូរពុកឯកពងមាន់សិនមកបាទជាបន្តទៀតគឺយើងត្រូវបាទចិត្តពេញប៉ោះដាក់មួយទៅបាទដាក់មួយ2ក៏បានដែរបាទស្អាតតែចិត្តយើងទេបាទយើងច្បាច់ចូលបាទសាច់ពេញប៉ោះអញ្ចឹងមកបាទអញ្ចឹងយើងកូរវាបញ្ចូលគ្នាមកបាទអញ្ចឹងឥឡូវយើងបាទចិតដូងដាក់មកបាទអញ្ចឹងឥឡូវយើងចាក់ទឹកដូងចូលទៅបាទអញ្ចឹងបន្ទាប់ពីយើងចាក់ទឹកដូងហើយបាទគឺយើងកូរបន្តិចទៅបាទពុកម៉ែបងប្អូនទាំងគ្នាបាទយើងអាចបាទពិសាបានហើយយើងឲ្យពិសាមុនពេលបាទចូលគេងក៏បានបាទរយៈពេល20នាទីឬក៏30នាទីទៅបាទហើយយើងបាទពិសាជារៀងរាល់ថ្ងៃបាទអញ្ចឹងសម្រាប់បាទភេសជ្ជៈបាទពើកម្លាំងផ្លូវភេទរបស់ខ្ញុំមានតែប៉ុណ្្នឹងទេបាទសូមអរគុណបាទសម្រាប់ការទស្សនាហើយបាទកុំភ្លេចជួយចែកជាវនៅ Channel របស់ខ្ញុំម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៅទៀតបាទអញ្ចឹងសូមអរគុណនិងសូមជម្រាបលា